Look, Prajachan Ocha, Banchi, I bark cancer on cape, pepon, caranai, banyre, the Knong Casino Mui, Manda, I'm a no bun net slap, the Knong no minerik, my German at die. Did you Roman trade high, look, Prajachan Ocha, Banchi, I bark cancer on cape, from the chap clun, chun the murder, bab to a vote, banyre, the Knong Casino Mui, capi village, young mound of Muyop, let me take bike as a hatchna, people my pie, Manda, I'm a no bun net slap, then the Knong chum net slap no, come Mr. Drake, my German at die. Look, my me prasan, the Knong send a circus side, and topi, cake prochum, can. រដ្ឋមន្ត្រីនៅថ្ងៃទី4ខែសីហាឆ្នាំ2023ថាប្រសិនបើមានប៉ូលីសទាហានអ្នកបម្រើការងារជូនរដ្ឋពិតជាបានពាក់ព័ន្ធនឹងករណីបាញ់រះនេះមែនលោកនឹងធ្វើការឃាត់ខ្លួនពួកគេដើម្បីយកមកផ្ដន្ទាទោសដល់គ្មានករណីលើកលែងឡើយលោកក៏បានបញ្ជាក់ទៀតថាកន្លងមករដ្ឋាភិបាលកំពុងតាមចាប់ជនខិលខូចស្រាប់ហើយដែលបានប្រព្រឹត្តអំពើខុសច្បាប់ធ្វើឲ្យពលរដ្ឋដែលជាជនឆ្លូតត្រង់តែងតែរងនូវភាពអយុត្តិធម៌ហើយលោកសូមសន
ក្រុមការងារផ្នែកអនឡាញនៅទីនោះនៅរស់នៅក្នុងភូមិកបាស្ពានមួយសង្កាត់នឹងក្រុងប៉ោយប៉ែតនៅមានទីលំនៅនៅឃុំអន្លង់រុនស្រុកថ្មកោខេត្តបាត់ដំបង